បាទសួស្តីបងប្អូនអរគុណបាទជួបជាមួយខ្ញុំទៀតហើយនៅវីដេអូថ្មីឥឡូវខ្ញុំមកបានមកលេងនៅវត្តព្រះក្តីពេញថាទស្សនវិបនៅទីនេះគឺមានមនុស្សច្រើនមែនទែនហើយបងប្អូនភ្លេចខ្ញុំនឹងបង្ហាញរូបភាពសំស្រងនៅក្នុងវីដេអូនេះផងដែរចាំទៅមួយខ្ញុំទាំងអស់គ្នាបាទបងប្អូនគឺមនុស្សមកលេងវត្តច្រើនមែនទែនហើយគេបាក់គេលេងលបែងប្រជាប្រិយមានដាក់អកកេះនិងអកកដងថែមទៀតគឺឃើញថាមនុស្សច្រើនមែនទែនតែម្ដងបាទគឺពេញទីធ្លាវត្តតែម្ដងបងប្អូនយើងបាទផ្លូវចេញនិងផ្លូវចូលគឺសិតតែមនុស្សទាំងអស់